សនាអតិជន New Star ទាំងអស់គ្នាខ្ញុំម៉ាម៉ារ៉ាស្វាគមន៍មកកាន់វីដេអូ review ថ្មីទៅលើផលិតផលរបស់ក្រុមហ៊ុន New Star នេះគឺជាផលិតផល Bass Speaker ចល័តស៊េរីថ្មីចុងក្រោយគេបង្ហោះរបស់ក្រុមហ៊ុន New Star ហើយវាក៏ជាបងប្អូនមកកើតជាមួយនឹងបាសប្រភេទ New Star ត្រកូល NS ផងដែរដោយវាមានឈ្មោះសម្គាល់ខ្លួនរបស់វាថា New Star NS 5350ដែលបំពាក់មកជាមួយនឹងកម្លាំងសំឡេងរហូតដល់ទៅ700វ៉ាត់អមមកជាមួយនឹង Upper បញ្ចេញសំឡេងទំហំ4តឹកជាពិសេសវាមានរូបរាងស្រស់ស្អាតនិងទាន់សម័យជាង model បងរបស់វាថែមទៀតផងសម្រាប់បាសចល័ត New Star NS 5350នេះវាគឺជាផលិតផលស្តង់ដារពីប្រទេសថៃមានការធានាច្បាស់លាស់ទាំងគុណភាពក៏ដូចជាតម្លៃផងដែរហើយលោកអ្នកទាំងអស់គ្នាក៏អាចធ្វើការរកជឿទិញបាននៅគ្រប់តំណាងចែកចាយរបស់ក្រុមហ៊ុន New Star នានានៅទូទាំងប្រទេសកម្ពុជាតែកុំភ្លេចសួររកនៅបានធានាផងណាដើម្បីបញ្ជាក់ថាជាអវ៉ាន់សុទ្ធដែលចេញពីក្រុមហ៊ុន 100% សម្រាប់បាសចល័ត New Star NS 5350នេះវាបានរចនាមកជាមួយនូវរាងដ៏ថ្មីស្រឡាងនិងគួរឲ្យទាក់ទាញដែលអាចឲ្យយើងធ្វើការផ្លាស់ប្ដូរទីតាំងក៏ដូចជាការលើកទុកដាក់ទៅតាមតម្រូវការឬក៏ទីកន្លែងដែលលោកអ្នកគិតថាស័ក្តិសមនិងមិនរញ៉េរញ៉ៃហើយលោកអ្នកក៏អាចធ្វើការអូសបញ្ឈរឬក៏ផ្ដេកផ្កាប់ផ្ងាមិនថាលោកអ្នកចង់បានបែបណានោះទេក៏បាសមួយនេះនៅតែអាចធ្វើការបញ្ចេញនូវសំឡេងដ៏ពីរោះរបស់វាបានដោយមិនមានភាពរអាក់រអួលនោះឡើយចំណែកឯតួខ្លួនរបស់វាវិញគឺធ្វើឡើងពីប្រភេទឈើក្រាស់ល្អមានភាពធន់នឹងការប៉ះទង្គិចធន់នឹងកម្ដៅបានល្អថែមទាំងធន់នឹងការជម្រាបទឹកផងដែរនៅផ្នែកខាងឆ្វេងស្ដាំរបស់វាក៏ដូចជានៅផ្នែកខាងលើក៏មានភ្ជាប់មកជាមួយនឹងកលៈសម្រាប់ធ្វើការចាប់កាន់ចំនួន3ដែលទុកសម្រាប់ឲ្យយើងធ្វើការចាប់កាន់ក៏ដូចជាការលើកទុកដាក់ដើម្បីផ្លាស់ប្ដូរទីតាំងទៅតាមតម្រូវការរបស់លោកអ្នកចំណែកផ្នែកខាងមុខនៃបាស New Star NS 5350នេះក៏បានបំពាក់មកជាមួយនឹងសំណាញ់ដៃដែលមានភាពរឹងមាំសម្រាប់ទុកការពារទៅលើ Upper បញ្ចេញសំឡេងរបស់វាបន្ថែមទៀតហើយជាពិសេសនៅផ្នែកខាងក្នុងនៃបាសមួយនេះក៏មានបំពាក់នៅប៉ុងអមជុំវិញនៃបាសរបស់វាដែលប៉ុងទាំងនេះវាមានតួនាទីសម្រាប់ធ្វើឲ្យសំឡេងរបស់វាដែលបញ្ចេញចេញមកមានភាពពីរោះនិងបាសបុកខ្លាំងបានល្អហើយបើទោះបីជាលោកអ្នកទាំងអស់គ្នាធ្វើការបើកសំឡេងរបស់បាសនេះតតែអស់ក៏ដោយក៏វាមិនមានសំឡេងបែកមករំខានដល់អារម្មណ៍របស់លោកអ្នកនោះទេហើយបើនិយាយទៅលើមុខងារក្នុងការប្រើប្រាស់របស់វាវិញដូចជាមិនមានអ្វីខុសប្លែកច្រើនដូចទៅនឹងស៊េរីបាសបងត្រកូល NS ផ្សេងទៀតនោះទេដែលក្រុមហ៊ុនគ្រាន់តែបានធ្វើការអាប់ដេតទៅលើផ្នែកខ្លះមួយចំនួនក៏ដូចជារូបរាងថ្មីឲ្យកាន់តែមានភាពទាក់ទាញនិងស្រស់ស្អាតជាងមុនបង្កើនមកជាមួយនឹងគុណភាពសំឡេងឲ្យកាន់តែប្រសើរជាងមុនហើយជាពិសេសសម្រាប់ធ្វើការតម្រូវទៅលើទីផ្សារក៏ដូចជាអតិថិជនគោលដៅរបស់ក្រុមហ៊ុនផ្ទាល់ផងដែរហើយចំណែកមុខងារផ្សេងរបស់វាបើសិនជាលោកអ្នកទាំងអស់គ្នាចង់ដឹងឲ្យកាន់តែច្បាស់ខ្ញុំនឹងដាក់ link តំណតបជាប់នៅខាងលើវីដេអូនេះលោកអ្នកទាំងអស់គ្នាអាចធ្វើការចុចចូលទៅមើលបានដើម្បីឲ្យដឹងកាន់តែច្បាស់បាស New Star NS 5350នេះក៏មានភ្ជាប់មកជាមួយនឹង microphone wireless VIP ចំនួន1គូផងដែរដែលវាអាចចាប់រលកសំឡេងបានរយៈចម្ងាយរហូតដល់ទៅ100ម៉ែត្រខ្សែ audio in និង output ខ្សែ power adapter ក៏ដូចជានឹង remote control សម្រាប់ធ្វើការបញ្ជាទៅលើមុខងាររបស់វារីឯថាមពលថ្មរបស់វាគឺលោកអ្នកត្រូវចំណាយពេល4ម៉ោងសម្រាប់ធ្វើការបញ្ចូលភ្លើងឲ្យពេញម្ដងហើយសម្រាប់ការប្រើប្រាស់លោកអ្នកអាចប្រើប្រាស់វាជាប់បានរយៈពេលពី8ម៉ោងទៅ12ម៉ោងឯណោះតែវាក៏អាស្រ័យទៅលើការប្រើប្រាស់របស់លោកអ្នកផងដែរអូខេដូច្នេះឥឡូវនេះខ្ញុំនឹងធ្វើការតេស្តសំឡេងច្រៀងនិងការចាក់ចម្រៀងជូនដល់អ្នកទាំងអស់គ្នាស្ដាប់ចង់ដឹងថាតើសំឡេងបាសរបស់វាមានសំឡេងពីរោះនិងលឺខ្លាំងដែរឬអត់
ក្រោយពីបានស្ដាប់ពីការធ្វើតេស្តសម្លេងរបស់បាសនេះរួចតើអ្នកទាំងអស់គ្នាមានគិតថាបាសមួយនេះត្រូវទៅនឹងតម្រូវការរបស់លោកអ្នកទាំងអស់គ្នាដែរឬទេអាចជួយ comment ប្រាប់ខ្ញុំនៅខាងក្រោមវីដេអូមួយនេះផងណាតែបើអ្នកទាំងអស់គ្នាចង់មកធ្វើការតេស្តសាកល្បងដោយផ្ទាល់ដោយខ្លួនឯងក៏បានដែរខ្ញុំនឹងធ្វើការដាក់លេខនិង link ទំនាក់ទំនងរបស់ក្រុមហ៊ុន New Star នៅខាងលើ description វីដេអូមួយនេះជូនដល់អ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្ណឹងហើយជាចុងក្រោយខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូបទបង្ហាញរបស់ខ្ញុំពីដើមដល់ចប់ជូនពរអ្នកទាំងអស់គ្នាសុខភាពល្អនិងសំណាងល្អគ្រប់ៗគ្នា